យស៊ូបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី21ខែមេសាឆ្នាំ2026យើងទទួលបានការពំរៀនយ៉ាងធំមួយពីប្រទេសអារ៉ាប់រួមទៅសហរដ្ឋអាមេរិកទាក់ទងជាមួយនឹងការប្រើប្រាស់លុយដុល្លារឬក៏ការខ្សត់ខ្សោយនៃប្រាក់ដុល្លារដែលប្រទេសអារ៉ាប់រួមពំរៀនថាខ្លួនអាចនឹងប្រើប្រាស់លុយយួនអារ៉ាប់រួមដើរតួនាទីយ៉ាងសំខាន់ទៅលើគោលនយោបាយ Petro ដុល្លារជាសសរស្តម្ភមួយធំទាញឲ្យប្រាក់ដុល្លារមានតម្លៃថ្លៃនៅលើទីផ្សារយើងតែងតែឃើញប្រាក់ដុល្លារគេទាញយកទៅផ្សារភ្ជាប់ជាមួយនឹងស្ថិរភាពរបស់ពិភពលោកតែទៅជាមួយនឹងទំនិញថ្លៃៗគ្រឿងអលង្ការគ្រឿងជួញដូរអចលនទ្រព្យគឺប្រើប្រាស់លុយដុល្លារសូមនៅក្នុងនោះក៏មានសាំងប្រើប្រាស់ជាលុយដុល្លារប៉ុន្តែថ្មីនេះដោយសារតែវិបត្តិទៅជាមួយនឹងកំសោយនៃប្រាក់លុយដុល្លារបើទោះបីជាប្រទេសអារ៉ាប់រួមជាអ្នកដែលលក់ប្រេងមែនក៏កំពុងតែរងវិបត្តិនឹងដូចគ្នាដែរបានពមៀនទៅសហរដ្ឋអាមេរិកដែលអាចនិយាយបានថាវាជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ហើយប្រសិនបើយន្តការនេះកើតឡើងមែនប្រចាំពីដែលជាទីតាំងមួយដ៏សំខាន់ភូមិសាស្ត្រមួយដ៏សំខាន់ក្នុងការប្រើប្រាស់លុយដុល្លារឬក៏ចែកចាយលុយដុល្លារជុំវិញពិភពលោកនោះនឹងធ្វើឲ្យស្ថានភាពហិរញ្ញវត្ថុសកលរបស់ពិភពលោកមានការប្រែប្រួលបន្តិចទៀតយើងនឹងជជែកគ្នាបន្ទាប់ពីយើងនិយាយអំពីហាងឆេងឬក៏តម្លៃមាសសម្រាប់ថ្ងៃនេះបើកភ្នែកមកសម្រាប់អ្នកដែលគាត់ជួញដូរមាសឬក៏អ្នកដែលគាត់ទិញមាសគាត់មានអារម្មណ៍ល្អសត្រាច្រើនពីព្រោះតម្លៃមាសបានកើនឡើងហើយបើយើងកលេចទៅលើផ្សារស្តុករបស់សហរដ្ឋអាមេរិកហ្នឹងក៏បានកើនឡើងដែរគឺវាកើនឡើងរហូតដល់ទៅ227% នៃ GDP របស់សហរដ្ឋអាមេរិកវា over value តែទៅជាមួយនឹងតម្លៃដែលកើនឡើងលើសបើយើងវាស់តាមសួនអាកររបស់ Warren Buffett ហើយបើយើងមើលទៅលើទឹកចិត្តរបស់អ្នកជួញដូរនៅក្នុងពេលបច្ចុប្បន្នគឺស្ថិតនៅក្នុងកម្រិតលោកដុនឃើញថាការជួញដូរកំពុងតែសម្រុកនាំគ្នាទិញហើយដោយសារតែយល់ឃើញថាវាមានផលចំណេញយ៉ាងច្រើនតែម្ដងងាកមកតម្លៃមាសវិញហាងឆេងមាសកំពុងស្ថិតនៅក្នុងស្ថិតិនិយមល្អឬក៏តម្លៃល្អបន្ទាប់គេយល់ឃើញថាសហរដ្ឋអាមេរិកកំពុងប្រើគោលនយោបាយឡប់ឡែគោលនយោបាយ lobby ចរចាផងការទូតផងនិងកម្លាំងបាយផងអាចនឹងឃើញលទ្ធផលនៃការបញ្ចប់សង្គ្រាមឆាប់តាមរយៈកម្លាំងណាមួយយ៉ាងទៅការប្រើប្រាស់កម្លាំងទៅមាសបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$586នៅក្នុងមួយជីឬក៏$5,865.54 នៅក្នុងមួយតម្លឹង$5,865.54 នៅក្នុងមួយតម្លឹងអោនគឺ$4,826.50 នៅក្នុងមួយអោន$4,826.50 នៅក្នុងមួយអោនក្រាមគឺ$155.18 នៅក្នុងមួយក្រាម$155.18 នៅក្នុងមួយក្រាមគីឡូគឺ$15,977.96 នៅក្នុង1គីឡូគីឡូគឺ$15,977.96 នៅក្នុង1គីឡូសូមបញ្ជាក់ហាងឆេងមាសនេះគឺកំពុងតែបោកឡើងចុះតាមព័ត៌មានរបស់សង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអឺរ៉ុបប៉ុន្តែយើងមានរឿងដែលយើងរងចាំមើលគឺតើតើជាមួយនឹងការកម្មវិធីអន្តរជាតិឬក៏គោលនយោបាយរបស់សហរដ្ឋអាមេរិកដែលនឹងបង្ហាញអំពីការរឹតបន្តឹងរបស់ខ្លួនឬក៏ការដំឡើងអត្រាការប្រាក់របស់ខ្លួនអានេះក៏ជាបញ្ហាមួយដែលយើងនឹងយកមកជជែកគ្នានៅក្នុងថ្ងៃនេះដែរសម្រាប់ភាគរយនៃការកាត់បន្ថយអត្រាការប្រាក់នៅក្នុងខែមេសាឬដែលយើងរំពឹងឲ្យមានការកាត់បន្ថយអត្រាការប្រាក់នោះអត់មិនមានទេនៅក្នុងពេលបច្ចុប្បន្នគឺមិនមានទេអញ្ចឹងគឺមានតែភាគរយរក្សាអត្រាការប្រាក់និងអាចដំឡើងអត្រាការប្រាក់យើងចូលទៅដល់ support និង resistance សម្រាប់ប្រិយមិត្តមួយចំនួនដែលគាត់ចង់បានសម្រាប់ support មាសប្រសិនបើមាសប៉ះនៅក្នុងតម្លៃទាបគឺ$4,781នៅក្នុងអោនមាសអាចបន្តនៅក្នុងតម្លៃ$4,767និង$4,700នៅក្នុងមួយអោននិងបន្តទៅតម្លៃ$4,658នៅក្នុងមួយអោនដែលជាតម្លៃ support នៅក្នុងថ្ងៃនេះសម្រាប់តម្លៃ resistance ប្រសិនបើមាសបន្តប៉ះនៅក្នុងតម្លៃ$4,835នៅក្នុងអោនហើយបន្តប៉ះនៅក្នុងតម្លៃ$4,850នៅក្នុងមួយអោនហើយអាចឈរនៅលើតម្លៃ$4,900នៅក្នុងមួយអោនយើងនឹងឃើញការសម្លឹងទៅលើតម្លៃខ្ពស់របស់មាសមួយទៀតគឺ$5,000គឺជា target គឺជាតំបន់ធំមួយដែលមាសត្រូវការឈរហើយបើឈរបានយើងនឹងឃើញតម្លៃបន្តនៃការតម្លៃនៃការកើនឡើងរបស់វានៅក្នុងកម្រិតខ្ពស់មួយទៀតសម្រាប់អ្នកដែលគាត់ចង់លក់ណា
គាត់អាចលូកបានមុនការធ្លាក់ចុះមកវិញនៃតម្លៃមាសតាមគោលនយោបាយដែលនឹងប្រកាសក្រោយតាមរយៈគោលនយោបាយហិរញ្ញវត្ថុរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកឥឡូវយើងនិយាយពីរឿងប្រចាំពពានបន្តិចតើទៅជាមួយនឹងលុយដុល្លារហើយឥឡូវវាទៅជារឿងវិបត្តិដែលខ្វះសាច់ប្រាក់នៅក្នុងការទិញនិងលក់សម្រាប់ការជួញដូរប្រេងអ្នកទិញក៏មានបញ្ហាអ្នកលក់ក៏មានបញ្ហាប្រមូលលុយមកយឺតពីព្រោះអ្នកទិញខ្វះប្រាក់ដុល្លារអ្នកទិញខ្វះប្រាក់ដុល្លារដោយសារតែកន្លងមកបន្ទាប់ពីគោលនយោបាយឌីដុល្លារឬក៏កន្លងពីគេឃើញគោលនយោបាយរបស់សហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើប្រទេសរុស្ស៊ីបណ្ដាធនាគារមួយចំនួនចាប់ដើមបន្ថយការកាន់កាប់បានបំណុលរបស់ខ្លួនជាប្រាក់ដុល្លារឬក៏បន្ថយទុនដែលខ្លួនកាន់កាប់ជារូបិយប័ណ្ណដុល្លារបន្ទាប់ពីសង្គ្រាមប្រេងកើតមានការដណ្ដើមគ្នាទិញស្តុកប្រេងតម្រូវការប្រាក់ដុល្លារនោះខ្លាយទៅជាការគម្រាមកំហែងមួយនៅប្រចាំពពាកគេមានប្រព័ន្ធមួយដែលខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនតាំងពីឆ្នាំ2022និង2023ដែលប្រព័ន្ធហ្នឹងប្រទេសចិនគាត់ចង់ផ្លាស់ប្ដូរហើយគាត់កំពុងតែព្យាយាមធ្វើឲ្យឥទ្ធិពលរបស់គាត់នៅប្រចាំពពាកហ្នឹងមានកំណើនការឡើងវានឹងធ្វើឲ្យសង្គ្រាមរូបិយប័ណ្ណដែលយើងធ្លាប់បានស្ដាប់ដូចគ្នាតែទៅជាមួយនឹងការប្រើប្រាស់លុយយន់គ្រប់លំដាប់ពិភពលោកនោះវាមានតម្លាភាពឬក៏វាមានឥទ្ធិពលនៅក្នុងប្រចាំពពានិងពិភពលោកទាំងមូលអញ្ចឹងគេមានប្រព័ន្ធមួយគេហៅថា petrodollar ការជួញដូរគ្រប់យ៉ាងនៃប្រេងទាំងអស់នៅប្រចាំពពាគឺប្រើប្រាស់លុយដុល្លាររបស់សហរដ្ឋអាមេរិកពីមុនដុល្លារសហរដ្ឋអាមេរិកប្រើប្រាស់ដើម្បីស្ថិរភាពប៉ុន្តែបច្ចុប្បន្នក៏វាប្រើប្រាស់វាខ្លាចទៅជាកន្លែងមួយដែលសហរដ្ឋអាមេរិកប្រើប្រាស់ទៅលើការគម្រាមកំហែងផងដែរដល់បណ្ដាប្រទេសផ្សេងៗអញ្ចឹងបានជាយើងឃើញបណ្ដាប្រទេសមួយចំនួនគឺចង់ឲ្យមានពហុរូបិយប័ណ្ណដែលមានរូបិយប័ណ្ណផ្សេងៗទៀតចាយឬក៏ទិញដូរទៅលើទំនិញរបស់អន្តរជាតិមិនមែនតែជាប្រាក់ដុល្លារទេវាអាចជាលុយណាមួយអញ្ចឹងទៅលុយរបស់ប្រិចឬក៏លុយរបស់ចិនលុយយន់អញ្ចឹងទៅប៉ុន្តែហ្នឹងគឺជាបញ្ហារបស់សហរដ្ឋអាមេរិកប្រសិនបើប្រចាំពពានាំមុខឬក៏មានពហុរូបិយប័ណ្ណដូចនោះយើងនឹងឃើញបណ្ដាធនាគារជុំវិញពិភពលោករួមទាំងប្រទេសកម្ពុជារបស់យើងផងដែរនឹងកាត់បន្ថយលុយដុល្លារយ៉ាងគំហុកតែម្ដងកម្ពុជាប្រើប្រាស់លុយដុល្លារដើម្បីទៅទិញដូរទំនិញទាំងអស់ប្រទេសកម្ពុជាមិនខុសពីបណ្ដាប្រទេសផ្សេងៗគឺដូរលុយរបស់ខ្លួនដូរលុយរៀលទៅលុយដុល្លារប្រទេសផ្សេងៗគឺដូរលុយរបស់ពួកគេទៅលុយដុល្លារដូចគ្នាប៉ុន្តែបើសិនបើមានការផ្លាស់ប្ដូរនៅសសរស្តម្ភធំមួយហ្នឹងវានឹងធ្វើឲ្យធនាគារទាំងអស់លែងចង់ទុកលុយដុល្លារជាទុនបំរុងហើយពីព្រោះគេបារម្ភពីស្ថិរភាពរបស់ពិភពលោកដែលបច្ចុប្បន្ននេះកំពុងតែព្យាយាមមើលមេកោយថ្មីពិភពលោកដែលបច្ចុប្បន្ននេះកំពុងតែព្យាយាមបង្កើតប្រព័ន្ធហិរញ្ញវត្ថុថ្មីអញ្ចឹងទៅអញ្ចឹងការណាបន្ទុករូបិយប័ណ្ណមួយហើយរូបិយប័ណ្ណធ្លាក់ចុះអានឹងគឺជាបញ្ហាហើយការដែលលែងទុករូបិយប័ណ្ណគឺជាវិបត្តិរបស់សហរដ្ឋអាមេរិកខ្ចីបំណុលគឺជាប្រាក់ដុល្លារសហរដ្ឋអាមេរិកខ្ចីបំណុលជាប្រាក់ដុល្លារហើយសហរដ្ឋអាមេរិកខ្ចីបំណុលតាមរយៈការបោះពុម្ពបំណុលលក់មិនមែនទៅខ្ចីទ្វេភាគីមិនមែនទៅខ្ចីស្ថាប័នណាមួយទេអញ្ចឹងការបោះពុម្ពបានបំណុលតាក់ទាញឲ្យមនុស្សជាច្រើននាំគ្នាទៅទិញបានបំណុលរបស់សហរដ្ឋអាមេរិកដោយរូបភាពស្ថិរភាពទាំងពលរដ្ឋធម្មតាទាំងគឺស្ថានហិរញ្ញវត្ថុទាំងធនាគារកណ្ដាលជុំវិញពិភពលោកពីព្រោះធនាគារកណ្ដាលត្រូវការទុនបំរុងរបស់ខ្លួនឲ្យកើនឡើងអញ្ចឹងកាលណាបើទិញបានបំណុលអាលុយរបស់ខ្លួនហ្នឹងក៏វាកើនឡើងទៅតាមការទទួលបានភាពលាភឬក៏យើងហៅថាអត្រាការប្រាក់ដែលបានផ្ដល់ឲ្យមិនមែនការទុកលុយនៅក្នុងធនាគារទាំងអស់ណាសិតតែទទួលបានអត្រាការប្រាក់នេះបើសិនទូលេខចំនួនលុយរបស់យើងមហាសាលយើងយកលុយហ្នឹងទៅផ្ញើនៅធនាគារយើងនិយាយពីចំនួនមហាសាលណាយើងត្រូវបង់ប្រាក់នៅបំរុងការពារនៅទ្រព្យសម្បត្តិរបស់យើងរូបភាពផ្សេងអានេះគឺជារបៀបដែលធនាគាររកស៊ីជាមួយនឹងធនាគារអញ្ចឹងធនាគារពាណិជ្ជមួយចំនួនក៏បានបង់លុយយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅលើថ្លៃការពារទ្រព្យសម្បត្តិរបស់ខ្លួនដែលជាសាច់ប្រាក់ងាយស្រួលដើម្បីអាចដកចេញមកវិញយកមកប្រើប្រាស់ហើយការពេលហ្នឹងគេបំលែងទៅជាទ្រព្យសម្បត្តិទៅជា asset ដែលយើងនិយាយមានរាប់តាំងពីបានបំណុលរបស់សហរដ្ឋអាមេរិកដូចគ្នាអញ្ចឹងវាគឺជាវិបត្តិរបស់សហរដ្ឋអាមេរិកធ្ងន់ធ្ងរប្រសិនបើពិភពលោកងាកលែងប្រើប្រាស់លុយដុល្លារបច្ចុប្បន្នបើយើងមើលទៅលើពិភពលោកនៅក្នុងរយៈពេលចុងក្រោយនេះគឺការស្តុកទុកមាសគឺបានច្រើនជាងលុយដុល្លារទៀតតម្លៃមាសដែលត្រូវបានស្តុកដោយធនាគារកណ្ដាលជុំវិញពិភពលោកកន្លែងនេះស្ដាប់ឲ្យបានច្រើនណាតម្លៃមាសដែលបានស្តុកដោយធនាគារកណ្ដាលជុំវិញពិភពលោកឥឡូវបច្ចុប្បន្ននេះកើនឡើងរហូតដល់4 trillion ដែលលុយដុល្លារដែលស្តុកជាទុនបំរុងរបស់ពិភពលោកមានត្រឹមតែ 3.9 trillion ទេមានន័យថាមាសបានវាដាច់លុយដុល្លាររួចទៅហើយគោលនយោបាយនេះនឹងបន្តដែលយើងអាចនឹងឃើញមាសនឹងមានតម្លៃថ្លៃធៀបជាមួយនឹងលុយដុល្លារហើយការស្តុកមាសតាមរយៈធនាគារកណ្ដាលគឺជានិន្នាការដែលអាចនឹងកើនឡើងនៅក្នុងរយៈពេល2ទៅ3ឆ្នាំបន្តទៅមុខទៀតបំណុលសហរដ្ឋអាមេរិក39 trillion សហរដ្ឋអាមេរិកប្រមូលពន្ធបាន5 trillion សហរដ្ឋអាមេរិកចាយលុយរបស់ខ្លួនទៅលើការចំណាយនៅក្នុងមួយឆ្នាំ7 trillion សហរដ្ឋអាមេរិកត្រូវការបោះពុម្ពបានបំណុលដើម្បីយកមកទូទាត់
នៅការចាយវាយរបស់ខ្លួនហើយសហរដ្ឋអាមេរិកក៏ត្រូវការបោះពុម្ពលុយដុល្លារចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចទៅតាមតម្រូវការរបស់ប្រទេសជុំវិញពិភពលោកដែលធ្វើឲ្យខ្លួនឯងនេះអាចសងលុយសងបំណុលរបស់ខ្លួនតាមរយៈការបោះពុម្ពលុយនោះឯងអញ្ចឹងបើសិនមានការផ្លាស់ប្ដូរវាជារឿងតែគួរឲ្យខ្លាចមួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយវាជារឿងមួយដែលអាចនឹងប្រែប្រួលសេដ្ឋកិច្ចធំតែម្ដងឥឡូវយើងងាកមកប្រទេសមួយព័ត៌មានដែលយើងយកមកផ្សារភ្ជាប់នេះគឺតកតទៅជាមួយនឹង UAE ឬក៏អារ៉ាប់រួមដែលយើងស្គាល់អារ៉ាប់រួមគឺជាប្រទេសដែលនាំចេញប្រេងតែបច្ចុប្បន្ននេះអារ៉ាប់រួមក៏មានបញ្ហាដែរអារ៉ាប់រួមមិនបាននិយាយជាផ្លូវការទេប៉ុន្តែជាការព្រមានដែលយើងអាចមើលឃើញព័ត៌មានហ្នឹងនៅក្នុង Market Watch ជាមួយនឹង India Times តែក្នុងនោះអារ៉ាប់រួមក៏បាននិយាយប្រាប់ទៅឬក៏ផ្ដល់សារទៅសហរដ្ឋអាមេរិកថាប្រសិនបើប្រាក់ដុល្លារនៅតែមានបញ្ហាឬក៏វិបត្តិប្រាក់ដុល្លារកំពុងតែបង្កបញ្ហានៅប្រទេសកម្ពុជាអារ៉ាប់រួមអាចនឹងប្រើប្រាស់លុយយន់ក្នុងការជួញដូរប្រេងមានរឿងច្រើនដែលបងប្អូនត្រូវដឹងពិសេសគឺគោលនយោបាយរបស់អារ៉ាប់រួមតទៅជាមួយនឹងផ្សារភ្ជាប់លុយឌីរ៉ាមរបស់ខ្លួនឲ្យស្មើនឹងតម្លៃថេររបស់ប្រាក់ដុល្លារ1ដុល្លារស្មើនឹង 3.67 លុយឌីរ៉ាមប្រសិនបើអ្នកទិញគាត់ខ្វះខាតលុយដុល្លារមកទិញប្រេងរបស់អារ៉ាប់ក៏ពិបាកលក់ហើយកាលណាបើពិបាកលក់អារ៉ាប់គឺជាប្រទេសមួយអារ៉ាប់រួមគឺជាប្រទេសមួយដែលប្រើប្រាស់លុយដុល្លារក្នុងការនាំចូលទំនិញដែលអារ៉ាប់រួមនាំចូលភាគច្រើនគឺជាឧបករណ៍ប្រើប្រាស់សម្ភារៈនិងម្ហូបអាហារនាំចេញធំគឺប្រេងតែនាំចូលមកវិញក៏សម្បើមដែរឧទាហរណ៍បើសិនបើអារ៉ាប់លក់ប្រេងមក$1000អារ៉ាប់ត្រូវការលុយ$1200ដើម្បីទៅទិញដើម្បីនាំចូលនៅទំនិញដែលជាតម្រូវការចាំបាច់នេះយើងអាចរាប់ទុកថាអារ៉ាប់រួមគឺជាប្រទេសដែលមានតម្រូវការច្រើនក្នុងការប្រើប្រាស់ដុល្លារឬក៏ពឹងផ្អែកខ្លាំងទៅលើប្រាក់ដុល្លារបើក្នុងករណីការលក់របស់ខ្លួនការជួញដូររបស់ខ្លួនមានការអាក់ខានតែទៅជាមួយការលក់ប្រេងយកប្រាក់ដុល្លារយកទាំងប្រាក់ដុល្លារហូរចូលប៉ុន្តែមិនមែនទៅយើងឃើញថាបច្ចុប្បន្ននេះបណ្ដាប្រទេសទាំងអស់សិតតែមានបញ្ហានៅប្រចាំពពារហូតដល់ថ្នាក់លក់មាសប្រទេសខ្លះលក់មាសដើម្បីទៅទិញប្រេងដោយសារតែលុយដុល្លារវាខ្វះខាតដូចនេះវានឹងធ្វើឲ្យតម្លៃឬក៏ស្ថិរភាពលុយឌីរ៉ាមរបស់អារ៉ាប់រួមនឹងធ្លាក់ចុះតម្លៃនៅពេលដែលប្រមូលលុយដុល្លារបានតិចហើយវាក៏មិនមែនតែជារឿងការធ្លាក់ចុះនៃរូបិយប័ណ្ណដុល្លារដែរវាក៏ជារឿងធ្លាក់ចុះនៃប្រព័ន្ធហិរញ្ញវត្ថុក្នុងការផ្ដល់ឥណទានទៅលើការជួញដូរនិងកម្ចីផ្សេងងាកនៅក្នុងស្រុកខ្មែរយើងតិចដើម្បីបញ្យល់ឲ្យងាយស្រួលណាកម្ចីនៅក្នុងស្រុកខ្មែររបស់យើងធនាគារពាណិជ្ជមួយចំនួនក៏ជឿរើសក្នុងការផ្ដល់កម្ចីជាលុយដុល្លារដើម្បីស្ថិរភាពពីព្រោះគេជឿជាក់ទៅលើលុយដុល្លារច្រើនជាងអញ្ចឹងណាដូចគ្នានៅយើងអាចងាកទៅអារ៉ាប់រួមដូចគ្នាអញ្ចឹងកាលណាបើសិនជាលុយដុល្លារខ្វះខាតក៏វាផ្ដល់ផលលំបាកទៅដល់ធនាគារពាណិជ្ជមួយចំនួនក្នុងការរកស៊ីរបស់គ្រឹះស្ថានហិរញ្ញវត្ថុមួយចំនួនក៏ផ្ដល់ឥណទានដែរពីព្រោះតម្លៃដុល្លារវាឡើងថ្លៃហើយលុយឌីរ៉ាមហ្នឹងវាចុះថោកបង្កបញ្ហាការលំបាកក្នុងការផ្ដល់ឥណទានហើយអ្នកខ្ចីហ្នឹងក៏ពិបាកខ្ចីដែរព្រោះត្រូវបង់សងការប្រាក់ខ្ពស់អាជីវកម្មការវិនិយោគវិស័យចលនាទ្រព្យដែលជួញដូរនៅឌូបៃហ្នឹងគឺប្រើប្រាស់លុយដុល្លារទាំងអស់សិតតែរងផលប៉ះពាល់ដោយសារតែតម្លៃនៃសេវាកម្មឬក៏អាជីវកម្មឬក៏ទំនិញទាំងអស់ហ្នឹងវាឡើងថ្លៃទៅតាមប្រាក់ដុល្លារចង់មិនចង់យើងអាចនិយាយបានថាអារ៉ាប់រួមប្រឈមមុខជាមួយនឹងអតិផរណាដោយសហរដ្ឋអាមេរិកដែរអតិផរណាគឺដោយសារតែលុយរបស់ខ្លួនធ្លាក់ចុះតម្លៃសេវាកម្មរបស់ខ្លួនកើនឡើងហើយទិញទំនិញចូលត្រូវដូរលុយជាដុល្លារការនាំចូលហ្នឹងវាកាន់តែថ្លៃទៅធ្វើឲ្យវិនិយោគបរទេសនៅក្នុងពេលបច្ចុប្បន្នដែលមានគម្រោងគេផ្អាកមួយចំនួនអានេះគឺជាវិបត្តិរបស់អារ៉ាប់រួមអារ៉ាប់រួមប្រកាសចង់ប្រើប្រាស់លុយយន់វាគឺជាគោលនយោបាយថ្មីបន្ទាប់ពីឃើញថាស្ថិរភាពនៃភូមិសាស្ត្រនយោបាយរបស់សកលឬក៏ស្ថិរភាពនៃហិរញ្ញវត្ថុសកលនឹងមានការប្រែប្រួលការប្រើប្រាស់លុយយន់វាអាចនឹងបន្ថយឬក៏ជួយសម្រាប់អារ៉ាប់រួមច្រើនទីមួយដោយសារតែអ្នកទិញគឺជាចិនកាលណាបើសិនជាអាចប្រើប្រាស់លុយយន់ជាមួយចិនបានអញ្ចឹងការទិញទំនិញសំខាន់ការនាំចូលទំនិញសំខាន់អារ៉ាប់រួមមានបណ្ដាញគូពាណិជ្ជកម្មជាមួយចិនច្រើនដូចគ្នាណានឹងអាចនាំចូលជាលុយយន់បានដូចគ្នាដែរក្នុងន័យនេះមានន័យថាអារ៉ាប់រួមនឹងប្រើលុយយន់ដើម្បីទិញទំនិញនិងការនាំចូលរបស់ខ្លួនហើយក៏មិនបាច់បារម្ភពីសន្តិសុខហិរញ្ញវត្ថុត្រូវការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកហើយព្រោះនេះគឺជារឿងដែលសហរដ្ឋអាមេរិកបង្កខ្លួនឯងអញ្ចឹងអានេះស្ដាប់ព័ត៌មានមកលេងធម្មតាដូចជាមិនមានអីប៉ុន្តែវាជាការផ្លាស់ប្ដូរធំមួយដែលជាការផ្លាស់ប្ដូរនៃតម្លៃនៃប្រាក់ដុល្លារសម្រាប់គ្រឹះស្ថានហិរញ្ញវត្ថុធនាគារកណ្ដាលបណ្ដាប្រទេសផ្សេងៗឬក៏អ្នកជំនួញជួញដូរមួយចំនួនគេមើលព័ត៌មាននេះជាព័ត៌មានសំខាន់ព្រោះគេត្រូវការផ្លាស់ប្ដូរលើកទ្រព្យសម្បត្តិរបស់គេទៅគេលើកទៅដាក់ណាលើកដាក់ចន្ទទ្រព្យ
លើកដាក់ផ្សារហ៊ុនលើកដាក់បានបំណុលលើកដាក់មាសឬក៏លើកដាក់ទៅលើ commodity អីផ្សេងៗទៅដើម្បីកុំឲ្យតម្លៃលុយរបស់គេកំពុងតែកាន់វាធ្លាក់ចុះវាដាំក្បាលធ្លាក់ចុះតែបន្តិចដែលយើងគិតថាដូចជាមិនអីទេសម្រាប់យើងថា4000ហើយនៅ4100មិនអីតែសម្រាប់លុយច្រើនគឺអីហើយលុយច្រើនហ្នឹងដូចខ្ញុំជំរាបចឹងអ្នកមាននៅក្នុងស្រុកខ្មែរគ្រាន់តែបដូរលុយគេប្រចាំថ្ងៃគឺអាចបើកប្រាក់ខែបុគ្គលិកបាន10ទៅ20នាក់លុយរបស់គេណាតែបដូរពីហាងឆេងតែសម្រាប់យើងមើលឃើញវាបន្តិចតែប៉ុន្តែអ្នកមានហើយនឹងអ្នកដែលគាត់មានផ្នត់គំនិតជាអ្នកមានឬក៏នឹងយើងចាយទលាជាងអ្នកមានច្រើនហើយយើងចិត្តល្អជាងអ្នកមានច្រើនអ្នកដែលកំពុងខ្វះខាតទៅណាដូចជាយើងយកលុយទៅដាក់ធនាគារយើងមិនចាំបាច់ទា deposit យើងព្យាយាមសំបានក៏មិនបានបើអត់ទេដកចាយព្រាមតែអ្នកមានអត់ទេអ្នកមានយកលុយទៅដាក់នៅកន្លែងណាគេគិតពីអត្រាការប្រាក់អ្នកមានរស់ស៊ីលឿនទៅខ្លាំងទៅអីទៅរហូតដល់ទៅបារម្ភពីលុយរបស់កម្មករថែមទៀតណាកម្មករខ្លួនឯងច្រើនណាស់ស្រាប់តែបើប្រាក់ខែមកកម្មករឲ្យយកលុយទៅទុកនៅក្នុងធនាគារគេមកគាត់ចាយអស់មួយខែហើយអញ្ចឹងបើសិនយកមួយខែហ្នឹងនៅក្នុងកុងរបស់គាត់អាចយកទៅប្រើប្រាស់ផ្សេងគាត់បើកធនាគារបើកប្រាក់ខែកម្មករមួយទៅកម្មករទុកលុយនៅក្នុងរបស់គាត់ទៅគាត់ចេះតែប្រើតកែយកទៅប្រើបានហើយយើងគិតថាខ្ញុំដកភ្លាមប៉ុន្តែអរយៈពេលថ្ងៃហ្នឹងដែលធ្វើឲ្យគាត់យកលុយទៅចល័តបានណាគេមាន probability របស់គេឲ្យក្នុងការទុកលុយសម្រាប់ងាយស្រួលដកហើយនឹងយកលុយយើងមួយចំនួនទៅប្រកបការហើយអ្នកមានក៏បើកលុយឲ្យកម្មករតាមរយៈបង្កើតធនាគារហ្នឹងអាហ្នឹងរឿងទី1រឿងទី2គឺនៅពេលដែលគាត់មានធនាគារហើយគាត់ទៅខ្ចីធនាគារធំគាត់ទទួលបានអត្រាការប្រាក់កាន់តែទាបទៀតណាសម្រាប់កម្ចីរបស់គាត់ដែលរកដងគម្រោងរបស់គាត់ទៅខ្ចីគេអត្រាការប្រាក់យ៉ាងខ្ពស់បើកធនាគារខ្លួនដៃមួយធនាគារនឹងដំណើរការមិនល្មមទេសម្រាប់កម្មករសម្រាប់ខ្លួនឯងខ្ចីលុយធំសម្រាប់គម្រោងរបស់ខ្លួនឯងមានកូនហ៊ុន10 20នឹងទៀតអានឹងឃើញគាត់កាន់តែមានទៅអញ្ចឹងបាននិយាយថាអ្នកមានគាត់រៀងល្អិតហើយគាត់រៀងយល់ដឹងអំពីហិរញ្ញវត្ថុតិចខណៈដែលយើងចិត្តល្អច្រើនអញ្ចឹងអាព័ត៌មានដែលបែបសាមញ្ញយើងមើលទៅសាមញ្ញប៉ុន្តែមិនមែនទេអត់ទេពេលខ្លះដូចយើងមាសអញ្ចឹងដែលខ្ញុំនិយាយប្រាប់បងប្អូនថាឲ្យសំមាសទៅនៅក្នុងប្រហែលឆ្នាំទៀតបងប្អូននឹងសងបំណុលខ្លួនឯងបានហើយសារតែមាសកើនថ្លៃដុល្លារវាធ្លាក់ចុះហើយយើងឃើញនៅក្នុងឆ្នាំ2024 2025មានអ្នកដែលគាត់និយាយថាគាត់បានលុបមាសហើយគាត់សងបំណុលគេដាច់ហើយគាត់ទិញផ្ទះបានទៅទៀតដោយសារអីការយល់ដឹងអំពីការចេះទុកដាក់នៅទ្រព្យសម្បត្តិប្រើលេខគុណយើងលែងប្រើលេខបូកយើងប្រើលេខបូក1 + 1គឺ2យើងសមណាតែដល់ពេលយើងចេះប្រើលេខគុណគឺនៅពេលដែលយើងរកហើយយើងសល់ហើយលុយហ្នឹងវាចេះតែកើនសម្រាប់យើងនេះគឺជាព័ត៌មានសាមញ្ញប៉ុន្តែជាព័ត៌មានដែលត្រូវមើលឲ្យធ្ងន់តិចអ្វីដែលខ្ញុំជម្រាបជូនបងប្អូនបានវាគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំទេមិនកំណត់ថាត្រូវទេហើយតម្លៃមាសនៅថ្ងៃអនាគតអាចនឹងប្រែឬក៏កើនឡើងលើសពីអ្វីដែលបងប្អូនធ្លាប់គិតថាប្រហែលជាមានឡើងទៅរួចណានឹងព័ត៌មាននៅក្នុងពេលបច្ចុប្បន្នស្ថានភាពនៅក្នុងពេលបច្ចុប្បន្នវាបង្ហាញថាមាសទៅរួចហើយទៅនៅក្នុងតម្លៃខ្ពស់ទៀតចាប់ដើមសន្សំតិចដែលជាលុយដែលมันប្រើប្រាស់ហើយយើងនឹងឃើញផ្លែផ្កានៅថ្ងៃខាងមុខសូមអរគុណសូមជម្រាប